សួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះដែរខ្ញុំមកប្រាប់បងប្អូនពីរបៀបយកវីដេអូពីក្នុង Tele Drone ចូលទៅក្នុងទូរស័ព្ទដោយអត់ប្រើកាត Card Reader បងប្អូនអញ្ចឹងយើងមានតែ memory យើងអត់មានអាដុំដើម្បីដោតតបញ្ជូនរូបភាពចូលទូរស័ព្ទណាអញ្ចឹងរបៀបយកចូលហ្នឹងទី1បងប្អូនត្រូវមាន Gmail បងប្អូនមួយសិនដើម្បីដាក់ចូលនៅក្នុង app DJI Fly ហើយនិង app ក្នុងទូរស័ព្ទតែនៅក្នុង Tele តោះឥឡូវយើងចូលមកកន្លែង profile នេះសិនបងប្អូន អញ្ចឹងយើងត្រូវតែមាន Gmail របស់យើងមួយអញ្ចឹងបងប្អូនទិញ drone ពីខាងខ្ញុំទៅខ្ញុំមានដាក់ Gmail របស់ខាងខ្ញុំឲ្យអញ្ចឹងបើសិនជាបងប្អូនថាមាន Gmail ផ្ទាល់ខ្លួនបងប្អូនប្រើ Gmail ផ្ទាល់ខ្លួនបងណាអញ្ចឹងឥឡូវអានេះ Gmail របស់ខ្ញុំចាស់អញ្ចឹងខ្ញុំ log out ចេញសិនបងប្អូនយើងចុច tray 3ហើយចូលកន្លែង setting ហ្នឹងអូសទៅក្រោមបន្តិចវាមានពាក្យ log out បងប្អូនអញ្ចឹងខ្ញុំ log out Gmail នេះចេញសិនអញ្ចឹងអានេះ Gmail របស់ខ្ញុំផ្សេងអញ្ចឹងបងប្អូនមាន Gmail បងប្អូនបងប្អូនដាក់ Gmail នៅក្នុងនេះនៅក្នុង Tele ហើយនៅក្នុងនេះឲ្យដូចគ្នាប៉ុន្តែមុននឹងដាក់បងប្អូនត្រូវតែ share Wi-Fi ចូលសិននេះបងប្អូនអូសខាងលើនេះមក share កន្លែង Wi-Fi hotspot ទូរស័ព្ទឬក៏ Wi-Fi ផ្ទះបងប្អូនណា អញ្ចឹងឥឡូវយើងដាក់ Gmail អញ្ចឹងយើងចុចកន្លែង profile នេះមកយើងចូលកន្លែងពាក្យ login បន្ទាប់មកយើងគ្រីសកន្លែងតូចនេះមួយបងប្អូនដើម្បីដាក់ Gmail បើសិនជាបងប្អូនអត់មាន Gmail ហ្នឹងលេង drone អត់បានឆ្ងាយទេបងប្អូនលេងអត់បានឆ្ងាយទេអញ្ចឹងឥឡូវខ្ញុំមាន Gmail របស់ខ្ញុំមួយឥឡូវខ្ញុំដាក់សិនតោះយើងវាយមកវាយឲ្យត្រូវអក្សរវាបងប្អូនហើយយើងចាំ password ហ្នឹងបើយើងអត់ចាំទេយើងអឺកត់ទុកណាគេលោថាខ្លាចភ្លេចខ្លាចអីចឹងណាយើងមាន Gmail យើងកត់ទុកកត់ password កត់ Gmail ទុកខ្លាចភ្លេចបាត់ថ្ងៃក្រោយចឹងណាអញ្ចឹងឥឡូវខ្ញុំវាយ Gmail របស់ខ្ញុំចូលសិន OK វាយឲ្យកុំភ្លេចគ្រីកន្លែងនេះផងបងប្អូនហើយយើងចុច next មកវាទៅមុខទៀតហើយពេលទៅមុខគេឲ្យយើងវាយ password អញ្ចឹងឥឡូវខ្ញុំសុំវាយ password តិចសិនបងប្អូនOK ឥឡូវខ្ញុំវាយ password ខ្ញុំរួចហើយអញ្ចឹងបងប្អូនចុចពាក្យ login ពេលបងប្អូនចុចពាក្យ login វាចូលនៅក្នុង Gmail ហើយ Gmail យើងចូលហើយអញ្ចឹងឥឡូវយើងបាន Gmail នៅក្នុង Tele ហើយអញ្ចឹងយើងយកទូរស័ព្ទយើង download កម្មវិធី DJI Fly កម្មវិធីនេះបងប្អូនកម្មវិធី DJI Fly របស់ DJI ហ្នឹងណាអញ្ចឹងយើង download កម្មវិធីហ្នឹងហើយយើងចូលកន្លែង profile ហ្នឹងដូចគ្នាយើង login Gmail ដែលយើង login នៅក្នុងនេះហ្នឹងគឺឲ្យដូចនៅក្នុងនេះបងប្អូនអញ្ចឹងយើង login ដែរមក OK ឥឡូវយើងវាយ Gmail សិនវីដេអូនេះខ្ញុំអត់កាត់តទេបងប្អូនខ្ញុំអត់កាត់ទេអញ្ចឹងខ្ញុំធ្វើមួយមួយឲ្យបងប្អូនស្រួលយល់ហើយព្យាយាមមើលតាមមួយមួយបងប្អូនគេលោកថាអត់យល់ឯណាអីអាចមើលឡើងវិញបានឬក៏ខាមើលមួយមួយក៏បានដែរ OK ឥឡូវខ្ញុំវាយ Gmail ហើយខ្ញុំគ្រីកន្លែងនេះសិនគ្រីហើយខ្ញុំចុច next ដូចដូចនៅពេលភ្ជាប់នៅកន្លែងនេះដែរបងប្អូនតោះមកយើងវាយ password យើងមក OK យើងវាយហើយយើងចុចពាក្យអឺ login មកវាចូលបងប្អូននៅពេលចូលចឹងហើយយើងមើលនៅកន្លែងនេះអញ្ចឹង Gmail យើងបានហើយណាបងយើងយើងភ្ជាប់ចូលហើយហើយបន្ទាប់មកយើងថយក្រោយមកយើងមើលនៅកន្លែងនេះបងប្អូននៅកន្លែងនេះអត់មានរូបអត់ទាន់មានរូបថតទេបងប្អូនអត់ទាន់មានរូបថតទេអញ្ចឹងអានេះរូបចាស់បងប្អូនរូបចាស់ណាអញ្ចឹងយើងមើលកន្លែងនេះវិញយើងមកកន្លែង tele នេះយើងចង់យករូបភាពពីក្នុងនេះចូលមកក្នុងទូរស័ព្ទដោយអត់ចាំបាច់ដោតខ្សែអីញ៉ៃញ៉ៃចឹងឯងបងប្អូននៅពេលដែលយើងភ្ជាប់ Gmail នៅក្នុង Tele Drone ហើយនិងនៅក្នុងទូរស័ព្ទដូចគ្នាហើយបន្ទាប់មកយើងអឺបើកអឺ Tele Drone នេះយើងចូលកន្លែងរូបភាពហ្នឹងមកឥឡូវយើងចង់យកវីដេអូនេះចូលក្នុងទូរស័ព្ទខាងនេះចឹងណាដោយអត់ប្រើកន្លែង reader ទេបងប្អូនអញ្ចឹងយើងចុចកន្លែងនេះមួយនៅក្នុងទូរស័ព្ទយើងវិញណាតែដល់ Gmail ដូចគ្នាបងប្អូន Gmail ដូចគ្នាបន្ទាប់មកយើងចូលកន្លែង Go Setting នេះយើងទៅបើក Bluetooth OK យើងបើក Bluetooth ទូរស័ព្ទយើងមកពេលដែលយើងបើក Bluetooth ទូរស័ព្ទហើយយើងអឺមើលកន្លែងនេះវិញយើងទុកវាមកស្ទូសិនហ្នឹងបងប្អូនយើងចាំមើលកន្លែងនេះវា connect ចូលអត់ទេអញ្ចឹងយើងមើលមុខនេះកន្លែងនេះបើកគ្រីគ្រីអស់ហើយធ្វើឲ្យដូចខ្ញុំអញ្ចឹងណាបងប្អូននេះឥឡូវយើងបើកដំណើរការអស់ហើយបន្តមកយើងរងចាំមើលកន្លែង Bluetooth នេះចាំឲ្យវាជាប់បងប្អូនចាំវាជាប់សិននេះយើង search មើលកន្លែង Bluetooth នេះសិនណាយើងបិទហើយយើងបើកវិញភាសាទៀតក៏បានដែរបងប្អូនដើម្បីឲ្យវា load ចេញកន្លែងកម្មវិធី DJI Fly យើងថយក្រោយវិញមក OK ឥឡូវវាចេញមកកន្លែងនេះបងប្អូនចេញមកកន្លែងហ្នឹងយើងចុចពីលើហ្នឹងមួយមកវាចេញអក្សរនេះអញ្ចឹងយើងចុចឈ្មោះ drone DJI Mini 3 Pro ចុចពីលើហ្នឹងមកបន្ទាប់មកគេឲ្យយើងចុចប៊ូតុងបិទបើក drone ចុចសង្កត់ឲ្យជាប់3វិនាទីបងប្អូននេះនៅលើប៊ូតុង drone ហ្នឹងយើងចុចសង្កត់ឲ្យជាប់3វិនាទីមកយើងចុចយើងរាប់1 2 3ពេលយើងចុច3ចឹងហើយនៅលើទូរស័ព្ទយើងវាលោតចេញអក្សរនេះមកយើងចុចពណ៌ខៀវមកខាងស្ដាំហ្នឹងនៅពេលដែលយើងចុចចឹងហើយគឺវា connect ជាប់គ្នាបងប្អូន OK យើងរងចាំវាបន្តិចសិនណាOK ឥឡូវរូបភាពពីក្នុងនេះវាបានចូលមកខាងនេះអស់ហើយបងប្អូនអញ្ចឹងរូបភាពដែលនៅក្នុង drone គឺចូលក្នុងទូរស័ព្ទអស់ហើយ OK។ ចឹងអានេះបើសិនជាយើងចុចអានេះគឺបិទវិញណាបងប្អូនអញ្ចឹងយើងបាច់តន់ចុចយើងទុកអាហ្នឹងសិនយើងចុចឥឡូវយើងចង់ down វីដេអូនេះចូលក្នុងរបស់យើងនេះយើងចុចកន្លែងហ្នឹងហើយយើងចុចកន្លែង down នេះមកវាដំណើរការបងប្អូននេះវាដើរពេញចូលពេញចូលហើយយើងឆែកមើលកន្លែង photo ឃើញហើយអាហ្នឹងរបៀបដែលយើងអត់ប្រើ card reader សម្រាប់ដោត memory ចូលក្នុងទូរស័ព្ទណាOK ឥឡូវពេញមួយហើយអញ្ចឹងជាមួយខ្ញុំសាក share វីដេអូនេះមួយទៀតចុចកន្លែងនេះដូចគ្នាហើយនៅពេលដែលបងប្អូន share ហើយបងប្អូនចុចកន្លែង tele នេះចុចកន្លែងបិទនេះមកគឺវាបិទវិញបងប្អូនឥឡូវយើងចាំឲ្យវាពេញមួយទៀតសិនណាអឺអានេះតាមបើវីដេអូយើងថតវែង share វារៀងយូរដែរតែវាមិនយូរអីដូចដោត reader បើយើងដោត reader វារៀងយូរជាងរៀងពិបាកជាងបងប្អូន OK ឥឡូវ tele ខ្ញុំខ្វែងអានេះចេញហើយព្រោះខ្ញុំបានផ្ទេក្នុងនេះអស់ហើយចឹងអានេះពេលវាពេញវាចូលទៅក្នុងទូរស័ព្ទយើង automatic ហ្មង OK តើឥឡូវខ្ញុំអូសអាហ្នឹងចេញសិនខ្ញុំចូលមើលកន្លែងក្នុងទូរស័ព្ទខ្ញុំOK នេះវាវីដេអូដែលខ្ញុំ share មុនហ្នឹងអញ្ចឹងវីដេអូខ្ញុំថតពីក្នុង tele នេះនេះពីក្នុងនេះបងប្អូនឥឡូវវាបានចូលមកក្នុងនេះអស់ហើយអញ្ចឹងរបៀបធ្វើមានតែប៉ុណ្្នឹងបងប្អូនបាទអរគុណ។